ភាពស៊ាំរបស់បាក់តេរីទៅនឹងថ្នាំអង់ទីយោទិកការឡើងនៅពេលដែលបាក់តេរីទាំងនោះនៅតែអាចដុះលូតលាស់ពេលមានការប្រើប្រាស់ថ្នាំអង់ទីយោទិកដែលធ្លាប់តែសម្លាប់វាបានដំណើរវិវត្តនៃភាពស៊ាំនេះកាន់តែមានសន្ទុះខ្លាំងឡើងទៅនៅពេលដែលមានការប្រើប្រាស់ថ្នាំអង់ទីយោទិកមិនបានត្រឹមត្រូវជាពិសេសការប្រើប្រាស់នៅលើមនុស្សនិងសត្វ ជំងឺឆ្លងដែលកើតអំពីបាក់តេរីដែលស៊ាំថ្នាំទាំងនេះនាំឲ្យមានការពិបាកក្នុងការព្យាបាលហើយនេះភាពស៊ាំរបស់បាក់តេរីទៅនឹងថ្នាំអង់ទីយោទិកក៏បណ្ដាលមកពីផលប៉ះពាល់ផ្ទាល់ផងដែរលើអ្នកជំងឺដូចជាការស្នាក់នៅក្នុងមន្ទីរពេទ្យយូរជាងធម្មតាការចំណាយថវិកាច្រើនជាងមុននិងបណ្ដាលឲ្យមានការស្លាប់ច្រើនផងដែរ ខ្ញុំនៅមន្ទីរពេទ្យនេះគឺជាមន្ទីរពិសោធន៍មីក្រូបសាសនៅក្នុងប្រទេសកម្ពុជានៅទីនេះពួកយើងព្យាយាមរកមេរោគដែលបង្កជំងឺលើអ្នកជំងឺនិងធ្វើតេស្តថ្នាំអង់ទីយោទិកដែលអាចសម្លាប់ពពួកមេរោគទាំងនេះបានខ្ញុំគិតថាអ្នកទាំងអស់គ្នាភាគច្រើនមិនស្គាល់ថាតើបាក់តេរីដែលស្វាមនឹងអង់ទីយោទិកមានរូបរាងយ៉ាងណានោះទេ ហើយក៏មិនធ្លាប់ឃើញការធ្វើតេស្តលើពួកបាក់តេរីទាំងអស់នោះដែរហេតុនេះយើងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាដោយប្រើប្រាស់បាក់តេរីមួយប្រភេទដែលមានឈ្មោះថា Serisa Masasin ដែលបាក់តេរីនេះអាចផលិតពណ៌សារធាតុទឹកក្រូចទាំងនេះគឺជាថ្នាំបណ្ដុំមេរោគដែលមានដាក់បន្ទះថ្នាំអង់ទីយោទិកដែលជាទូទៅយើងនិយមហៅថាថ្នាំសះ គេហៅបន្ទះទាំងនេះថាជាអ៊ីថេសបន្ទះទាំងនេះមានកំហាប់អង់ទីយោទិកពីទាបទៅខ្ពស់ដែលកំហាប់អង់ទីយោទិកទាំងនេះអាចជ្រាបចូលទៅក្នុងថ្នាលបណ្ដុះបាននៅខាងឆ្វេងដៃគឺជាបាក់តេរីដែលថ្នាំអង់ទីយោទិកអាចសម្លាប់បាននៅពេលដែលកំហាប់អង់ទីយោទិកកើនឡើងយើងឃើញថាមានតំបន់ដែលបាក់តេរីលែងដុះកាន់តែធំទៅធំទៅនៅខាងស្ដាំដៃជាបាក់តេរីដែលស៊ាំនឹងថ្នាំអង់ទីយោទិក ដោយអ្នកបានឃើញវាដោះពេញលើថ្នាំបណ្ដោះបើទោះជាកំហាប់អង់ទីយោទិកឈានដល់កំហាប់ខ្ពស់បំផុតក៏ដោយដែលកំហាប់នេះវាខ្ពស់ជាងកំហាប់ថ្នាំដែលត្រូវប្រើជាមួយនឹងអ្នកជំងឺរាប់រយដងឯណោះសប្តាហ៍ថ្ងៃនេះបាក់តេរីកាន់តែច្រើនឡើងច្រើនឡើងដែលស៊ាំនឹងថ្នាំអង់ទីយោទិកច្រើនប្រភេទដោយដែលបង្ហាញនេះគឺជាថ្នាលបណ្ដោះមេរោគដ៏ធំមួយដែលមានដាក់ដោយបន្ទះមូលតូចៗដែលហៅថា ដិសអង់ទីយោទិកផ្សេងៗជាច្រើនប្រភេទបន្ទះនេះមានជាតិថ្នាំអង់ទីយោទិកតាមកំហាប់ជាក់លាក់មួយដែលជាថ្នាំនេះអាចសាយភាយចូលទៅក្នុងថ្នាលបណ្ដោះបាននៅជុំវិញកន្លែងដែលមានបាត់បន្ទះថ្នាំទាំងនេះនៅខាងឆ្វេងដៃយើងមានបាក់តេរីដែលថ្នាំអង់ទីយោទិកអាចសម្លាប់វាបានយើងហៅបាក់តេរីនេះថាជា sensitive bacteria ដោយសារយើងអាចមើលឃើញតំបន់ដែលបាក់តេរីមិនអាចដុះលូតលាស់បានដែលតំបន់នេះយើងហៅថា clear zone ចំពោះថ្នាំជាច្រើនលើកលែងតែថ្នាំមួយប៉ុណ្ណោះចំណែកនៅខាងស្ដាំដៃនេះវិញគឺយើងមានប្រភេទបាក់តេរីដែលស្វាមនឹងថ្នាំអង់ទីយោទិកច្រើនប្រភេទដែលយើងហៅថា multi drug resistant bacteria ដែលវាបានដុះលូតលាស់ក្នុងវត្តមានអង់ទីយោទិកជាច្រើនមុខដែលគេបានធ្វើតេស្ត ហេតុនេះយើងមិនអាចមើលឃើញឃ្លីសូនទៀតទេខ្ញុំសង្ឃឹមថាការធ្វើពិសោធន៍នេះនឹងពន្យល់អ្នកទាំងអស់គ្នាឲ្យស្គាល់កាន់តែច្បាស់ថាតើអ្វីទៅជាបាក់តេរីដែលស៊ាំនឹងថ្នាំអង់ទីយោទិកហើយថាតើហេតុអ្វីបានជាអ្នកជំងឺដែលឆ្លងបាក់តេរីស៊ាំថ្នាំទាំងនេះពិបាកនៅក្នុងការព្យាបាលបានជាសះស្បើយការប្រើប្រាស់ថ្នាំអង់ទីយោទិកមិនបានត្រឹមត្រូវជំនួយឲ្យបាក់តេរីកាន់តែស៊ាំថ្នាំនឹងធ្វើឲ្យមានការលំបាកនៅក្ន
ញជាមុននិងប្រើប្រាស់តាមបញ្ជាបញ្ជាឲ្យបានត្រឹមត្រូវយើងចូលរួមទាំងអស់គ្នាដើម្បីទប់ស្កាត់ភាពស៊ាំរបស់បាក់តេរីទៅនឹងថ្នាំអង់ទីយោទិកសូមអរគុណ